បាទសួស្តីបងប្អូនទាំងគ្នានៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការ review ពាក់ព័ន្ធជាមួយនឹងមុខងារ Demolish នៅក្នុងកម្មវិធី Fozur ពីពាក់ព័ន្ធជាមួយនឹងពពុះការងារបណ្ដោះអាសន្នឬក៏ temporary អញ្ចឹងនៅក្នុងនេះអ្នកនរគ្នាបើសិនជាក្រុមហ៊ុនដែលចង់ទិញកម្មវិធីឬក៏ទិញកម្មវិធីនឹងប្រើតែទៅរៀនប្រើយើងនឹងឃើញនៅមុខងារផ្នែកខាងក្រោមនេះមួយអញ្ចឹងមុខងារកន្លែងនេះដែលវាដាក់ជា Demolish ហ្នឹងខ្ញុំឧទាហរណ៍នៅក្នុងបច្ចេកខ្ញុំមួយក្នុងបច្ចេកខ្ញុំធ្វើអំពី process នៃការសាងសង់អញ្ចឹងអានេះគឺវាមាន grand មួយសម្រាប់ធ្វើការបុកភ្ជើបុកគ្រឹះនេះអញ្ចឹងនៅពេលដែលវាចប់ការងារបុកឲ្យខ្ញុំនឹងដកវាចេញអានេះគាត់ថាជា slide highlight របស់ខ្ញុំទេអញ្ចឹងកន្លែងនេះអូខេខ្ញុំ start វាអញ្ចឹងបាទអញ្ចឹងនៅពេលដែលយើងបុកបញ្ចប់មានន័យថាការងារនេះយើងត្រូវ remove នេះចោលហើយ remove នេះចោលអូខេ remove ចោលឧទាហរណ៍ដូចជានៅក្នុងនេះយើងមានខ្ញុំនឹងតេស្តនៅលើប្រភេទគ្រឿងចក្រមួយដើម្បីឧទាហរណ៍បញ្យល់ទាំងអស់គ្នាឥឡូវឧទាហរណ៍ខ្ញុំដាក់អានេះចូលចោលអូខេដាក់ចូលមកគ្រឿងនេះវាពាក់ព័ន្ធការងារកាយដីកាយអីចឹងទៅអូខេខ្ញុំសូមធ្វើ animation វាបន្តិចសិនអូខេធ្វើ animation វាដល់វាចឹងចោះអញ្ចឹងនៅក្នុងនេះខ្ញុំនឹងចូលទៅក្នុងតារាង schedule ឡើងវិញបាទយើងឃើញអានេះវាអត់ចប់ទេពេលទឹកមកវាលិចនៅក្នុងហ្នឹងអញ្ចឹងលក្ខខណ្ឌអានេះគឺខ្ញុំនឹងធ្វើវាចប់តាណានេះអានេះគឺការងារនៅក្នុងនេះខ្ញុំអានេះគឺខ្ញុំត្រូវ create មុខងារមួយសម្រាប់ assign ជាមួយនឹងអានេះយើងអាចធ្វើជា increment ណា increment នៅលើនេះការងារនេះអញ្ចឹង increment រវាងអានេះគឺខ្ញុំនឹង start តាណាជាមួយនេះ start តាណាគ្នាអញ្ចឹងយើង create ទៅ start ខ្ញុំនិយាយ start ចាស់បាទ start ប៉ុន្តែយើងមើលនៅក្នុងនេះពេលខ្ញុំ start តាណានេះអានេះវាចប់ហើយអញ្ចឹងវាចប់យើងត្រូវការ remove វាចេញវិញ remove ខ្ញុំធ្វើនៅក្នុងលក្ខខណ្ឌណា remove ខ្ញុំអាច create តែហ្នឹងខ្ញុំឲ្យវា slide show មក plate ឬក៏នេះអាហ្នឹងមានកន្លែងមួយ remove អញ្ចឹងខ្ញុំត្រូវ add នៅមុខងារមួយមុខងារ demolish ខ្ញុំ add កន្លែងនេះមួយតែមកទៀតនៅក្នុងនេះខ្ញុំនឹង assign x ហ្នឹងចូល excavator ហ្នឹងចូលក្នុងនេះអញ្ចឹងខ្ញុំ assign វាចូលឃើញវាបាត់ហើយប៉ុន្តែយើងបញ្ចប់នៅក្នុងនេះវាមានខ្ញុំយកនេះបញ្ចប់តាណានេះចាស់ខ្ញុំយក finish start ចាអូខេអញ្ចឹង finish start ចាំមើលខ្ញុំនឹង run សារថ្មីខ្ញុំចុច click ខ្ញុំមកខ្ញុំវា start តាណានេះដែរណាតែនេះខ្ញុំមិនមានបានធ្វើចូលណា animation នេះទេអញ្ចឹងយើងចាប់ផ្ដើមបុកគ្រឹះហើយមានធ្វើចូលណា animation នេះអញ្ចឹងនៅពេលប៉ុន្តែនៅពេលដែលអានេះវាធ្វើការងារបុកគ្រឹះហើយអានេះវាបាត់អានេះក៏បាត់ដែរមុខងារ demolish យើងត្រូវ assign ពីរលក្ខខណ្ឌទី1យើង assign នៅលើមុខងារ increment ចំណែកលក្ខខណ្ឌទី2គឺយើងត្រូវ remove វាចេញព្រោះវាជាការងារបណ្ដោះអាសន្នជា temporary ទេអញ្ចឹងខ្ញុំដកវាចេញបាទឃើញហើយបានវាមក slide ជាឧទាហរណ៍នៅក្នុងនេះចា៎អូខេបាទគុណបងប្អូនទាំងគ្នាវាគ្រាន់តែជាផ្នែកមួយនៅក្នុងការ review ពាក់ព័ន្ធជាមួយកម្មវិធី BIM 4D ហើយបើសិនជាក្រុមហ៊ុនដែលមានតម្រូវការនៅក្នុងការទិញកម្មវិធីទៅប្រើអាចធ្វើការទាក់ទងខ្ញុំបានបាទអរគុណ